ងចិត្តជីវិតអូយបងទៅឯឆ្នាំកន្លងដែលរូបរៀងបងនៅក្នុងថាអាឡាយនឹកណាស់ខ្វះណាស់ជាលួងដូចណាចិត្តចង់តែខ្លួនបត់ត្រូវអស់ចម្រើនវ័យកំណាហើយទៅបែកគ្នារត់ឆ្នាំចាំគ្នាភ្លេចអ្វីចាំទីតាំងសំដីព្រោះសារជាស្ដីអស់យើងបែកផ្លូវអ្នកទោះដួងចិត្តជីវិតនេះអត្រើជួត្រាំរស់ទាំងកោកៅលងលោះអីឡើយហើយណាមានមកតើសំលេងឈ្មោះមកលួងចិត្តត្រៃហើយហមដើមប្រខែបីមើលបាប្រស្រីสบายអើងផងគេសើចបងយំយំស្ដាយបងសងអំមិនចាចិត្តបងលាក់ក្នុងក្រលំព្រោះច្រងលោកាសំណប់ហរតិប្រណីផងអូនបងសូមក៏គូនតើរូបព្រៃស្មានយកទៅហើយរកតាបីបងថ្នាក់ខ្ញុំឲ្យផ្លិចបីបាតើបានសុខទុក្ខយ៉ាងណាគូនស្រីមេត្តាក្នុងខាងបងផងនេះមានចំណងជើងថាសំណាក់ចាស់